សុខមានអារម្មណ៍ថាសេរលីងរលោងទឹកភ្នែកអត់ហេតុផលនៅក្នុងចំណោមគេប្រឹងលេងសើចមិនអោយគេឆ្ងល់គេទៅផុតមិនទាន់យំហូអោយតែយំឈានចូលមកដល់ផ្លូវចិត្តច្របោកច្របល់ខ្វល់